លំអរកាយគោរពសម្ដេចឯកឧត្តមលោកជំទាវលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពចាសសូមអនុញ្ញាតវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីរូបពីស្លាប់ក្នុងវាលពិឃាតឬរូបពីស្លាប់ក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមចាសជាបឋមនេះនាងខ្ញុំជំនួសមកឯកឧត្តមប្រធាននិងលោកជំទាវអគ្គនាយិកាទូរទស្សន៍អាស៊ីអាគ្នេយ៍សូមឧទ្ទិសនូវកុសលផលបុណ្យជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលលោកបានស្លាប់បាត់បង់អាយុជីវិតនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហម នេះខ្ញុំក៏ដូចជាក្រុមការងារក៏សូមចូលរួមរំលែកទុក្ខចំពោះលោកអ្នកដែលគាត់មានសាច់ញាតិហើយបានស្លាប់បាត់បង់អាយុជីវិតនៅក្នុងសម័យកាលនោះផងដែរចាទូរទស្សនិកជនជាទីគោរពពីមួយសប្តាហ៍ទៅមួយសប្តាហ៍កម្មវិធីរបស់យើងខ្ញុំតែងតែជួបជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងដែលពួកគាត់ទាំងអស់គ្នាសុទ្ធសឹងតែជាបុគ្គលដែលរួចរស់ជីវិតពីរបបប្រល័យពូជសាសន៍ខ្មែរក្រហម ហើយពួកគាត់ទាំងអស់គ្នាសុទ្ធសឹងតែជាបុគ្គលដែលបានឆ្លងកាត់នៅរបបប្រល័យពូជសាសន៍ខ្មែរក្រហម ហើយបងប្អូនខ្លះទៀតក៏គាត់ត្រូវបានជួបប្រទះទៅនឹងរឿងរ៉ាវមួយចំនួនដែលជាហេតុការណ៍ដ៏ឈឺចាប់បំផុតនៅក្នុងជីវិតរបស់ពួកគាត់ដែលសុទ្ធសឹងតែជារឿងមិនអាចបំភ្លេចបានរហូតមកដល់ពេលបច្ចុប្បន្ននេះបើទោះបីជាយ៉ាងណាក៏ដោយរឿងរ៉ាវទាំងអស់នោះនឹងត្រូវបានចងក្រងទុកជាឯកសារសម្រាប់ដល់កូនចៅចំនួនក្រោយៗទៀតបានដឹងឮផងដែរពីរឿងរ៉ាវដែលកើតឡើងចំពោះប្រទេសកម្ពុជារបស់យើងនៅក្នុងសម័យកាល3ឆ្នាំ8ខែ20ថ្ងៃ នៅក្នុងសប្តាហ៍នេះដែរក្រុមការងារនៃកម្មវិធីរបស់យើងខ្ញុំក៏នឹងជួបជាមួយនឹងលោកពូមួយរូបទៀតថាតើលោកពូមានរឿងរ៉ាវអ្វីខ្លះពីអតីតកាលនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមនេះខ្ញុំក៏សូមគោរពអញ្ជើញទូរទស្សនិកជនទាំងអស់ជួបជាមួយនឹងការរឿងរ៉ាវរបស់លោកពូមួយតទៅជំរាបសួរចា បាទបាទអរគុណ ចា បាទសុខសប្បាយ លោកពូឈ្មោះឯណាពូ ខ្ញុំឈ្មោះជាសរួន ជាសរួនលោកពូមានអាយុប៉ុន្មានហើយឆ្នាំនេះ ឆ្នាំនេះ64 64លោកពូមានស្រុកកំណើតនៅណាដែរពូ ស្រុកកំណើតខ្ញុំនៅនឹងហ្មងអ្នកគ្រូ ស្រុកអីភូមិអីដែរពូ នេះភូមិដើមជ្រេះឃុំបឹងខ្នាស្រុកបាកានខេត្តពោធិ៍សាត់ ចាពីសង្គមមកឈ្មោះស្រុកភូមិនេះអញ្ចឹង នៅ តែម្ នឹង ដង បាទ ឪពុកម្ដាយជាអ្នកបង្កមុខរបរអីដែរ កាលពីសម័យមុននេះក៏ ចា បាទកាលពីសម័យមុនគាត់អ្នកស្រែហើយពេលដល់កាលពីសម័យលន់នល់ហ្នឹងគាត់មេឃុំមេឃុំនៅ ក្នុង អូ សម័យ តប៉ោ លន់នល់គាត់មេឃុំ បាទមេឃុំ ហើយមានបងប្អូនប្រហែលអ្នកដែរពូ ខ្ញុំបងប្អូន4នាក់ 4នាក់ បាទ ចានៅជុំគ្នាទាំងអស់ ជុំគ្នាទាំងអស់ កាលពីជំនាន់នោះនៅជុំគ្នាទាំងអស់ បាទ ចាហើយលោកពូមានគ្រួសារយើងទៅតែមកកតហើយអីនេះហើយ មក ទេ សម័យរដ្ឋកម្ពុជា មកសម័យរដ្ឋកម្ពុជាហើយណាទូណាចាអឺលោកពូនៅចងចាំបានទេពេលដែលរបបប៉ុលពតចាប់ផ្ដើមចូលគ្រប់គ្រងបើយើងនិយាយទៅពី1975កាលពេលដែលយើងបែកភ្នំពេញកាលនោះលោកពូនិងក្រុមគ្រួសារកំពុងតែនៅរស់នៅជុំគ្នាស្រុកភូមិហ្នឹងឬក៏យ៉ាងម៉េចដែរលោកពូ ខ្ញុំនៅអឺខាងខ្មែរក្រហមនៅមួយតាអញ្ចឹងពេលដែលគាត់យកខ្ញុំទៅលេងអញ្ចឹងទៅគេមិនផ្ដាច់ចេញចូលអត់រួចអញ្ចឹងខ្ញុំនៅខាងខ្មែរក្រហមទៅម៉ែខ្ញុំប្អូនខ្ញុំប៉ាខ្ញុំនៅខាងទាហានលន់នល់ អញ្ចឹង ដក កាលនោះបងប្អូនលោកពូនៅខាងណាវិញនៅស្រុកណា នៅ ស្រុក នៅ ហ្នឹងដែរប៉ុន្តែយើងចែក ភូមិអូតប៉ោងហ្នឹងនៅ ភូមិ ឃុំ អូតប៉ោង ឃុំអូតប៉ោងបាទ ចាអញ្ចឹងបែកគ្នា បែកគ្នាអញ្ចឹងខ្ញុំមូលដ្ឋានចាត់ទុកថាមូលដ្ឋានណា ចា ហើយខាងម៉ែខ្ញុំប្អូនខ្ញុំនេះ17 17វិញ បាទ17អញ្ចឹងឲ្យតែអ្នកនៅខាងខ្មែរក្រហមគេហៅថាមូលដ្ឋាន ចា អ្នកនៅខាងលន់នល់គេហៅថា17អញ្ចឹងគេចំលៀសទៅ17 ចាអញ្ចឹងពូអាចមានប្រសាសន៍បានទេនៅពេលដែលគ្រួសារមួយម្នាក់ខ្លាយជាអ្នក17ហើយមួយក្រុមទៀតខ្លាយជាអ្នកមូលដ្ឋានដល់ពេលអញ្ចឹងមិន ខ្ញុំម្នាក់អ្នកមូលដ្ឋាន ចា តែម្ដាយហើយនឹងប្អូននិងប៉ាខ្ញុំ17 ចា អញ្ចឹងពេលដែលគេចំលៀសចេញពីពោធិ៍សាត់ទៅគាត់ពេលនេះគាត់ទៅនៅពោធិ៍សាត់ណា ចា គេចេញពីអូតប៉ោងទៅគាត់ទៅនៅពោធិ៍សាត់អញ្ចឹងគេចំលៀសពីពោធិ៍សាត់ហ្នឹងទៅនៅដោយសារបើនឹកកូន ចា បើកុំអីគាត់អត់នេះបើគាត់ទៅបាត់ដំបងគាត់អត់ស្លាប់ទេដោយសារនៅកូននៅណយណោប៉ុន្តែពេលនិយាយខ្ញុំចេះតែនិយាយអ៊ូលដើមកខ្ញុំនិយាយអត់ចង់ចេញអ្នកគ្រូ ត្រូវហើយលោកពូ គ្រាន់តែដល់បាន5ថ្ងៃបានគាត់គេយកគាត់ទៅសម្រាប់ទៅរៀនគេថាយកទៅរៀនហើយខ្ញុំអត់ដឹងថារៀនស្មើទៅរៀនស្អី យើងអ អី ត់ដឹងទេ បាទ ពីមុន យើង នោះចា អត់ដឹងទេអ្នកគ្រូហើយយកគាត់ទៅសម្រាប់ទៅហើយក៏ចេះតែចាំប៉ាក៏រៀនយូរម្លេះពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងចេះចាំមើលផ្លូវ ចាពេលហ្នឹងយ៉ាងម៉េចពេលចលះទៅភ្លាមហ្នឹងគាត់ខុសអីឬយ៉ាងម៉េចបានគេយកទៅ ព្រោះពីសម័យប៉ុលពតគេនិយាយថាជាប់និន្នាការ ឲ្យតែអ្នកជាប់និន្នាការគឺគេអត់ទុកទេគេត្រូវ អូ សម្លា ដោយសារ ប់ចោល កាលហ្នឹងគាត់ជាមេឃុំ មេឃុំ ចា បាទ ចាពូ អញ្ចឹងមិនបាច់ថាត្រឹមមេឃុំទេសូម្បីតែទាហាន គ្រូបរៀន គ្រូ អី បរៀន ចឹង ពៀតអីថាស្អីក៏ដោយឲ្យតែនិន្នាការ ចា អញ្ចឹងគេសម្លាប់ចោលមិនសម្លាប់ទេគេយកទៅរៀន គេថា មិន យកទៅរៀន មិនដែលមកវិញទេ ចាជំនាន់ហ្នឹងគេប្រើពាក្យថាយកទៅរៀន បាទ ចាយកទៅកសាងផ្លាស់ប្ដូរទីលំទៅកន្លែងទៅភូមិថ្មី ភូមិផ្សេង ចាខ្ញុំឮតំបន់ខ្លះទៅគេថាឥឡូវឲ្យអ្នកឯងផ្លាស់ប្ដូរទៅនៅភូមិថ្មី បាទ ចាថាទៅភូមិថ្មីហ្នឹងក៏ពាក្យរបស់គេមួយគឺយកទៅសម្លាប់ដែរពាក្យច្រើនខ្ញុំឮអញ្ចឹងណាលោកពូ បាទ ចាអញ្ចឹងលោកពូមានប្រសាសន៍កន្លែងហ្នឹងឡើងវិញម្ដងទៀតហ្មងអញ្ចឹងពេលដែលគាត់ជំលះយកទៅហ្នឹងគេចាប់ដើមយកគាត់ណាទៅដល់គេយកគាត់ទៅ អត់ទេបាន5ថ្ងៃ បាន5ថ្ងៃ តែខ្ញុំអត់បានជួបគាត់ដែលគេមកហៅគាត់ទៅរៀនទេអញ្ចឹងខ្ញុំទៅលេងផ្ទះបងប្អូននៅឯតមុំទៅរកឆ្ករកអីយកមកឲ្យគាត់ហូបអញ្ចឹងណា ចា ហើយដល់ទៅពេលខ្ញុំចេញទៅប្រហែលជាម៉ោង8 9ព្រឹកហ្នឹងបានគេមកហៅគាត់យកទៅរៀនចុះគេស្គាល់ ចា ធម្មតាមេឃុំមួយមួយគេស្គាល់ហើយគេមិនដឹងហើយដល់គាត់ទៅនៅនឹងបានដល់5ថ្ងៃហ្នឹងគេយកទៅរៀនរហូតហើយដល់ទៅពេលខ្ញុំមកពីតមុំមួយហ្នឹងមកសួរគាត់ថាប៉ាឯងគេយកទៅរៀនបាត់ហើយ គេប្រាប់ថាអញ្ចឹង បាទ តែពេលហ្នឹង ថាយកទៅរៀន ចន្លោះពេលហ្នឹងយកអត់មានដឹងថាយកទៅសម្លាប់ទេ អត់ ចាចេះតែចាំមើល ចេះ ផ្លូវ ចាំមើលផ្លូវរហូតទៅអ្នកគ្រូ យកតែឪពុកឬក៏ទាំងអស់ទាំងម្ដាយដែរ តែម្ដាយខ្ញុំអត់អីប្អូនខ្ញុំទាំងអស់ អត់អី គ្រាន់តែឆ្គាំបើនិយាយថាកដៃនោះសិនប្រប៉ុនមេជើងមេដៃតែឆ្គាំមិនមានសាច់ទេ ចា តែខ្ញុំចាត់ទុកថាគ្រួសារខ្ញុំនៅរស់ទាំងអស់ហើយបើសិនជាគ្រួសារគេដតីអ្នកមានកូនអ្នកធំប្រពន្ធអ្នកធំហើយអ្នកមានគ្មានសល់មួយទេអ្នកគ្រូដាច់ពូជទាំងពូជទាំងពូជតែដោយឡែកតែគ្រួសារខ្ញុំ ចាត់ទុកជាសំណាង សំណាង គេប៉ុណ្ណឹងណាលោកពូណា គេអត់យកទៅសម្លាប់ហើយទោះបីមានស៊ីអត់ស៊ីមិនចេះតែរស់ของគេឯងដោយថាមេកងមេក្រុមអីចឹងគេចេះតែជួយឲ្យហូបជួយរំដោះកិច្ចអាពីការស្លាប់ហ្នឹង ចាលោកពូ ដោយថាគេត្រូវយកទៅកាច់ពោតយកទៅអីចឹងទៅគេចេះតែបដោះអត់ឲ្យគាត់កាច់អត់ឲ្យទៅចឹងទៅហើយដូចប្អូនប្អូនខ្ញុំក្មេងៗហ្នឹងវានៅកុមារ ចា អញ្ចឹងគេចេះតែបដោះគេចេះតែជួយដូចគ្រូហ៎ ចា អញ្ចឹងកាលគេនឹងគេហៅគ្រូអញ្ចឹងទៅគេឲ្យហូបឲ្យអីគេយកតាមអញ្ចឹងទៅប្អូនខ្ញុំក៏រស់ហើយដល់ដល់ពេលចុងឆ្នាំ76ហើយដែលខ្ញុំនៅសាលាត្រាងហ្នឹងខ្ញុំបានបើយើងឥឡូវនេះគេហៅនាយកតែកាលហ្នឹងគ្រូគាត់គ្រូនៅមកសហករណ៍គាត់ក្នុងផ្ដាំហើយគាត់ដឹងថាខ្ញុំហ្នឹងជាប់និន្នាការអញ្ចឹងគឺអ្នកដែលមានឪពុកម្ដាយនៅខ្មែរក្រហម គឺជាប់និន្នាការឯប្រវត្តិរូបអត់អគេធ្វើប្រវត្តិរូបអញ្ចឹងគេអត់ទុកទេ ចា ហើយដល់ដល់គ្រូហ្នឹងគាត់ដូចថាមានមโนសញ្ចេតនាមួយខ្ញុំអញ្ចឹងទៅគាត់បដោះខ្ញុំឲ្យខ្ញុំទៅបើកអត្រាបានខ្ញុំទៅបើកអត្រាបានមករយៈបានខ្ញុំផុតពីអាកន្លែងស្លាប់ពេលដែលខ្ញុំបើកអត្រានៅជួរនៅតប៉ាងនេះដោយគណៈតំបន់គាត់ចេះតែសុំទៅបើកយប់ហ៎ ចា ហើយដល់អញ្ចឹងទៅអាត្រាក់ហ្នឹងវាដាច់អាដងអែបហ្នឹងហើយវាមុតអាកង់ហើយអាត្រាក់ចិនណាគ្រូអាត្រាក់ចិនគេទៅបើកណាអញ្ចឹងគាត់ថាខ្មាំងវាធ្វើអីអត់កើតវា ឲ្យមុតកង់អាត្រាក់ទាំងថ្មី គេចោទថាពូ បាទ អ្នកធ្វើឲ្យអញ្ចឹង បាទហើយគណៈមនហ្នឹងគាត់ស្រីហ៎ហើយគាត់ទៅជួយភ្ជួរគាត់អាណិតថាមួយថ្ងៃមួយយប់មួយយប់អត់ដែលបានឈប់ទេឲ្យទៅជួយភ្ជួរខ្ញុំឲ្យខ្ញុំដេកដល់ពេលខ្ញុំដេកទៅហើយគាត់ភ្ជួរទៅវាដាច់អាដងអែបអត់ដឹងទៅខ្ទុះកង់ ចា អញ្ចឹងបានគេដកខ្ញុំឈប់ឲ្យកាន់អត្រាយកទៅនៅអីមន្ទីរ32ដល់ទៅនៅមន្ទីរ32ហ្នឹងបាន4 5ថ្ងៃហើយប្រធានអត្រាខ្ញុំមួយហ្នឹងគាត់ស្គាល់គាត់ស្គាល់គាត់សួរថាហើយកូនណាគេកូនអាជុនទេខ្ញុំថាបាទហើយខ្ញុំកំពុងតែដាំបាយចុះគេដកសេចក្តីទុកចិត្តហើយយើង វាខ្មាំងហើយហ៎គេឈប់ឲ្យបើកឈប់អីគេឲ្យនៅដាំបាយមួយរយៈហើយដល់ដល់ពេល ថ្ងៃហ្នឹងគាត់ទៅពីម៉ោងអញ្ចឹងទៅគាត់សួរសួរខ្ញុំឲ្យឲ្យខ្ញុំលើកបាយលើកអីមកឲ្យគាត់ហូបគាត់សួរអញ្ចឹងគាត់សួរថាឯងកូនអាជនខ្ញុំថាបាទដល់អញ្ចឹងខ្ញុំគេត្រូវឲ្យទៅយកអីវ៉ៃអីវ៉ាន់នៅទី32ហ៎ ចា ហើយអ្នកដែលទៅយកហ្នឹងទៅ10នាក់មកវិញសល់តែ6ទេគេសម្រាប់ចោលអញ្ចឹងគេឲ្យយើងទៅយករឹងទៅយកសម្ភារៈដែលគេបញ្ជូនពីបាត់ដំបងយកមកសម្រាប់នៅទី32ហើយអញ្ចឹ អញ្ចឹងស ងគាត់ លេះគេឯលពូដែលគេឲ្យទៅ បាទ គេថា ហើយយើងមិនដឹងណានេះក៏មិនដឹង ចា មិនដឹង ចា គេយកឲ្យត្រាប់គេឲ្យទៅទៅយករឹងទៅយកសម្ភារៈដែលនៅឯទី32ហើយខ្ញុំក៏គាត់បដោះយកទៅដាក់កន្លែងកុមារទៅនៅអាកន្លែងកុមារហ្នឹងបានខ្ញុំរស់ហើយគ្មានអីហូបទេអ្នកគ្រូអើយដល់ម៉ោង3យប់ឡើងភ្លឺស្រាងស្រាងហ្នឹងអឺខ្ញុំក្រោកទៅរើសផ្លែភ្លូអាភ្លូយើងផ្លែប៉ប៉ុនកដៃហ៎ភ្លូដើមឈើ បាទស្គាល់ហើយ ហ្នឹងហើយបើមិនទៅក្រោកពីយប់ទេអត់ទាន់កប្រុកទេតែភ្លឺឡើងកប្រុកស៊ីអស់អញ្ចឹងបានតែផ្លែភ្លូហ្នឹងអាហ្នឹងវាដល់អាពេលហ្នឹង ប្រជាជនអើយបានដឹងអង្គហើយក្រុមក្រុមត្រានអើប្រជាជនអើយបានដឹងអង្គហើយក្រុមក្រុមត្រានអើ ហើយបើខ្ញុំនៅកុមារនេះមិនដែលស្គាល់រសជាតិថាមានអីហូបតែខ្ញុំគេឲ្យគ្នា5នាក់អញ្ចឹងអាទិសមួយម្នាក់ទៅកាប់អស់គេឲ្យអង្គមកស្លាប់ព្រាគ្នា5នាក់ អង្គមកស្លាប់ព្រា បាទគ្នា5នាក់ទៅកាប់អុកនៅកពីងពួយ មកស្លាប់ព្រាហ្នឹងមួយថ្ងៃមួយពេលឬ មួយ ក៏ ពេលអ្នក មួយ គ្រូ ពេលមកស្ តែ លាប់ព្រា យើងមានសិទ្ធមានសិទ្ធត្រង់ម៉េចគេឲ្យអំបិលនិងដែកកេះអញ្ចឹងយើងអាចរកក្តាមរកខ្ចងត្រីអីដុតហូបពេលនឹងបានហើយបង្កមកសាប់វា អង្គមកស្លាប់ព្រាឲ្យអំបិលហើយនឹងដែកកេះ បាទមានប៉ុណ្ណឹងមានសិទ្ធប៉ុណ្ណឹងក្នុងមួយថ្ងៃហ្នឹងតែមកវិញគឺអត់មានទេអត់មានទៅហូបអីបានទេនឹងនិយាយថាពីប្រ ហើយមក វត្តិ ស្លាប់ព្រាហ្នឹងយកទៅពូធ្វើម៉េចឥឡូវធ្វើម៉េចដើម្បី ទៅ ហូបបាន ធ្វើម៉េច ធ្វើអី ទៅ គេហូបខ្លះ ឆ្នាំងដាក់ទៅបបរទៅអ្នកគ្រូ បទៅ អញ្ចឹងមកពី តែយើងរកត្រីរកអីយក បាទយើងមានសិទ្ធិហូបគេអត់ខាមខត់ទេ ហូ ពេលហ្នឹង បបន្លែរកអីយកមកដាក់ជាមួយបាន បាទតកួនអីចឹងទៅខ្ចងអីយើងដុតទៅត្រីអីយើងដុតហូបបានគេអត់ហា វាវា មខត់ទេ បើនិយាយទៅវាធូរជាងយើងនៅក្នុងកងដែរបើយើងនៅក្នុងសហករណ៍គេតែគេឲ្យហូបអីហូបនឹងអត់មានលួចអីហូបបានទេ អត់អូអត់បានទេ ចា អត់ហូបអីបានឯកជនតែឯងទេអានេះក្បត់សមូហភាព ចា គេថាពេលយើងហូបតែឯងយើងក្បត់សមូហភាព ហើយយើងទៅចឹងរកបានហូបដែរ បានហូបបាន ព្រោះ យើងមានសិទ្ធិអត់មានណាគេហាម ហើយខ្ញុំ ខត់ទេ គិតថាដូចឆ្អែតជាងនៅក្នុងសហករណ៍វិញហ៎ អឺសហករណ៍មានអីស្អែកនេះគ្រូអានឹងដល់ដំណាក់កាលអាចុង76ហ្នឹងមកកំប៉ុង50នាក់ មកកំប៉ុង50នាក់ បាទមកកំប៉ុង50នាក់ មានទឹកអីយ៉ាងពូ បាទដឹងមានតែបើអត់មកកំប៉ុង50នាក់ឲ្យដាក់ហើយពេលដែលខ្ញុំមកវិញណាថ្ងៃអាងាចគឺក្រូចពុសាទមួយពីរនាក់ពុកចែកគ្នាមិនហ៊ានអត់មានឲ្យហូបទេប៉ុន្តែអញ្ចឹងទៅដូចអត់ឆ្វល់ហត់ឆ្វល់ហេវអីនេះគ្រូហើយចេះតែរស់កើតទេហោស្អែកឡើងគ្រាប់ពោតអាពោតក្រហមយើងណា ចា តែ5គ្រាប់ឯង រាប់គ្រាប់អញ្ចឹង បាទ ឃើញ រាប់ 5គ្រាប់ ចែកគ្នាហ្មងគឺសម័យនោះស្អីក៏ចែកគ្នាដែរបាយកាលពីយើងនៅមកកំប៉ុង2នាក់ក៏គេវាស់ពុះចែកមកកំប៉ុង2មកកំប៉ុង4មកកំប៉ុង10មកកំប៉ុង20មកកំប៉ុង50នាក់ខ្ញុំស្គាល់រសជាតិត្រឹមមកកំប៉ុង50នាក់នឹងហើយហើយគ្រាប់ពោត ចឹង 5 គ្រាប់ គេបន្ថយយើងរហូតចឹងហ្មងពូ បាទចុះបើអត់មានអីថយបើវាអត់ធ្វើម៉េចវាធំអីជាងអត់ហើយមិនថាក្មេងមិនថាចាស់ដឹងថាជើងថាដៃហើមទឹកគៀល្ងីហូរថាវាវេទនាហួសការស្មាន ដោយសារយើងអត់មានជាតិប្រមេអីសោះ បាទ ពូបើ អត់មាន គិតទៅមកកំប៉ុង50នាក់វាអត់មានជាតិអីចេញមកពីអង្គហ្នឹងផង អត់មានទេអ្នកគ្រូអត់មានសោះ ហើយមកហូបក៏យើងអត់ មានម្ហូបអី ហូបយ៉ាងម៉េច មានតែអំបិលហ្នឹងព្រោះអំបិលមិនបានទេដែលស្គាល់ប៊ីចេងស្គាល់ប្រហុកអីណាអ្នកគ្រូស្លបើថាក្តិលចេកក្តិលចេកហើយបើថាអឺតកួនដាក់តែតកួនដាក់តែអំបិលអ្នកគ្រូដែលមានប៊ីចេងណាដាក់ដែលស្គាល់ជាតិអីឆ្ងាញ់អ្នកគ្រូគិតមើលហើយឲ្យគ្នាមានជីវជាតិអីអត់មានទេហើយអ្នករស់ចេះតែរស់ទៅអ្នកងាប់ចេះតែងាប់ទៅម៉ាក់ ដូចថាអ្នកណាចេះតែស៊ូបានសុខភាពហ្នឹងចេះស៊ូបានចេះតែមុខទៀតណាពូណា បាទ ចា អញ្ចឹងមកខ្ញុំថាបងប្អូនខ្ញុំម្ដាយខ្ញុំរស់ខ្ញុំថាបែបមានបុណ្យពីអតីតដែលបានធ្វើមក ចា ចុះបើក្រៅពីនឹងគេងាប់អស់មកភូមិ50 60ខ្នងផ្ទះទាំងពូជណាអ្នកគ្រូ ចា អត់មានសល់ទេខ្លះបានទៅកង គេ ច សម្លាប់ លាទៅ ទាំងពូជហ្មងលោកពូ គេអត់ស្លាប់ទេ ស្លាប់ដោយសារ ស្លា អត់ ប់ដោយសារ អីហូប អត់អីហូបហ្មង ឈឺអញ្ចឹងទៅណាពូ បាទហើយអ្នកចេញពីទីក្រុងទៅពីភ្នំពេញក៏ដោយអ្នក17ចេញពីពោធិ៍សាត់ទៅទៅដល់ដំបងចុះធម្មតាគេនៅក្រុងគេមិនស្អាត ចា បាទហែលជាកន្លះខែអ្នកគ្រូអស់បាត់សម្រស់បាត់រូបបាត់រាងដេកងាប់នៅពេញផ្ទះ គឺដេកស្លាប់អញ្ចឹង បាទ ហ្មង ដេកស្លាប់មាននរណាមើលអាណាថែមនឹងម៉ែមិនដឹងអូមិនដឹងកូនអាម្ដាយក៏ងាប់ជាមួយកូនកូនក៏ងាប់មួយម្ដាយទៅហើយគេអូយកទៅកប់និយាយពីភ្នោខ្មោចជន់លើគ្នា ដល់ពេលវាច្រើនពេក វា ទៅមិន ច្រើនពេក ដឹងកប់យ៉ាងម៉េចអីយ៉ាងម៉េចទេពូមាន ចុះមានអ្នកដែលមានកម្លាំងពលៀងមានតែគេមីកងមីអីយ៉ាងទៅគេគ្រាន់បានហូបអីមានកម្លាំងចេះតែតដាបតដួសរុំយកទៅកប់ចោលទៅ ចា ហើយបើថាគ្នានេះមានអាណាមានកម្លាំងទៅលើកមនុស្សរួច តែបើយើងអ្នកក្រុមគ្រួសារនេះយកមានបានយកទៅកប់ឲ្យ អ្នកណាបានទៅមើលក្រុមគ្រួសាររត់តែព្រះអាយុរៀងរៀងខ្លួនលើកតែដៃជូតទឹកភ្នែកមើលម្ដាយស្លាប់មើលបងស្លាប់មើលប្អូនស្លាប់ទៅមើលមិនឃើញតែគ្រូបើកភ្នែកមិនរួចផងគ្រាន់តែងាកតកផ្អៀងមើលហ្នឹងមិនហ្នឹងបើសិនជាម្ដាយឯនឹងកូនដែលនៅពីរនាក់ដែលតូចដែលទៅឯណារួចហ្នឹងណាមានតែនៅហ្នឹងខ្ញុំថាគ្មានសម័យណាដែលវេទនាហួសសម័យហ្នឹងទេព្រោះខ្ញុំបើនិយាយពីលំបាកវាហួសមិនថាតែបុគ្គលខ្ញុំទេអ្នកណាក៏ដោយ ចា តែបុគ្គលខ្ញុំលំបាកកំសត់វេទនាតែខ្ញុំរស់ ចា គេលំបាកកំសត់អត់ស៊ីគេស្លាប់អញ្ចឹងខ្ញុំចាត់ទុកថាខ្ញុំវានៅមានសំណាងដែលបានរស់មកដល់សប្តាហ៍ថ្ងៃទោះបីអត់តែមិនគឺចេះតែរស់ទៅតាមទឹកម្សៅហ្នឹងអីក៏មិន ពេលខ្លះដូចជាបនព្រេង បាទ តែយើង បុណ្យ បានសាងមកវាគួបផ្សំគ្នានឹងផងដែរអញ្ចឹង បាទ ណាលោកពូ បាទ ចាអញ្ចឹងមានន័យថានៅក្នុងតំបន់ដែលលោកពូរស់នៅយើងនិយាយថាតំបន់ទៅចុះ បាទ មានអ្នកដែលចលៀសពីភ្នំពេញឬពីខេត្តផ្សេងអីមកច្រើនទេលោកពូ វាមានលំដាប់អូដូចអ្នក17អាហ្នឹងគេហៅ17មេសារំដោះ ចា អូនេះមកអ្នកខែ1អ្នកខែ1ហ្នឹងមកក្រោយអ្នក17ទៀតណាអាហ្នឹងគេជំលះមកតាមដំណាក់កាល17គេជំលះមកតាមមកហើយមកក្រោយទៀតគេហៅអ្នកខែ1 ខែមួយ គេជំលះមកអញ្ចឹងអ្នក17ធូរជាងអ្នកខែ1បន្តិច ធូរមិនលោកពូ វាវាធូរថាអ្នកខែ1ហ្នឹងគេវាគ្នាកំសត់គ្នាលំបាកដែលងាប់លឿនមុនគេហើយអ្នក17ហ្នឹងវាគ្រាន់ថាបើសិនជាគេគៀបសង្កត់វាគ្រាន់ធូរជាងអ្នកខែ1បើខែ1ហ្នឹងគ្នាលំបាកណាស់ យ៉ាងម៉េចលោកពូមក លំបាកព្រោះអ្នកខែ1មកពីឆ្ងាយគេអត់សូវស្គាល់នឹងទី1ហើយតែមកគេធ្វើបាបចឹងហីមានស៊ីអត់ស៊ីមកអ្នក17ក៏វាងាប់ដូចតែគ្នាហ្នឹងប៉ុន្តែគ្រាន់ថាងាប់មុនហើយនឹងក្រោយតាមការលំបាកហ្នឹងអញ្ចឹងគេដាក់ថាអ្នក10មូលដ្ឋានផ្សេង17ផ្សឹងខែ1 ផ្សេង ផ្សេងបាទវា3ហើយអ្នកមូលដ្ឋានហ្នឹងក៏វាងាប់ដែរវាងាប់ដូចតែគ្នាហ្នឹងបើតែគ្រាន់តែងាប់មកដំណាក់កាលមកដំណាក់កាលបើគេត្រូវសម្លាប់ ខែ1មុនហើយគេសម្រាប់អ្នក17គេសម្រាប់អ្នកមូលដ្ឋានមានអញ្ចឹងបន្តបន្តគ្នារហូត តំបន់ដែលលោកពូរស់នៅហ្នឹងឈ្មោះតំបន់អីគេខេត្តអីឥឡូវបច្ចុប្បន្នហ្នឹងស្រុកអីលោកពូ ស្រុកបាកាន ស្រុកបកានហ្នឹងតែម្ដ បា ង ទខ្ញុំរស់នៅត្រាង ចា សហករណ៍ត្រាង សហករណ៍ត្រាង បាទកាលហ្នឹង សហករណ៍ហ្នឹង គេហៅសហករណ៍ ស្លាប់ច្រើនជាងគេ បាទអេមិនថាតែសហករណ៍ត្រាងទេសហករណ៍ណាក៏ស្លាប់ដូចតែគ្នាណា ចា វាសម្លាប់ដូចតែគ្នាងាប់ទោះបីមិនសម្លាប់ក៏ងាប់អត់បាយអត់ទឹកចាំមានឆ្នាំឯណាដែលគ្រូមានស្អីព្យាបាលហើយគ្រូសង្គមកិច្ចបើកាលហ្នឹងយើងហៅថាគ្រូសង្គមកិច្ចមានតែឆ្នាំខ្មែរហើយទៅរកឆ្នាំឯណាបានលេបបើពៀតនាមទៅពៀតហ្នឹងបានឆ្នាំឯណាពៀតឯណាមកមើលបើពៀតបើពៀតគេមូលដ្ឋាន ចា ឲ្យតែពៀតគឺមូលដ្ឋាន គ្រូគឺមូលដ្ឋានអត់មានយក17យកខែ1ទៅធ្វើគ្រូទៅធ្វើពៀតទៅធ្វើយោធាទៅធ្វើកងស្លាប់ទេ ចា អញ្ចឹងគឺស្លាប់សិតតែមូលដ្ឋានទាំងអស់អញ្ចឹងបានខ្ញុំនិយាយថា3នេះគឺមូលដ្ឋានគេរស់បានយូរជាងអ្នក17និងអ្នកខែ1បាទហើយការហូបចុកក៏គេមានកម្រិតរបស់គេ គេគ្រាន់បើជា គេ ង គ្រាន់បើបើយើងមកកំប៉ុង50នាក់គេអត់ណាស់ក៏មកកំប៉ុង20នាក់ដែរហើយគេមានលួចលាក់ដូចគេដលងឬក៏តសក់ទុំអីដែលដាំអ្នកចំការហើយអ្នកចាំចំការ17ផងមូលដ្ឋានផងហើយដូចគេគេមូលដ្ឋាននេះគេអាចទៅសុំបានអីអញ្ចឹងហូបគេអត់ថាអីទេ គេសុំពីគ្នាគេនៅមូលដ្ឋានដូចគ្នានឹងបាន គេស្គា ចា ល់ទៅទៅមកក្តាប់សក់មួយអញ្ចឹងទៅឬក៏ទៅសក់ទុំមួយអញ្ចឹងទៅគេឲ្យហូប ចា គេអត់ តែបើអ្នក17អ្នកខែ1ហ្នឹងសុំអត់បានទេ អូ លួចអត់បានដែរ មិនបាច់ទៅសុំថាថាតាហូបឬហូបនឹងក៏មិនបានដែរកុំថាឡើយទៅនេះបើយើងហូបតែឯងយើងក្បត់សមូហភាពអញ្ចឹងពាក្យក្បត់សមូហភាពមួយម៉ាត់នេះអ្នកឯងដឹងតែងាប់ហើយមិនរស់ទេហើយឆ្លប់ពេលដែលយប់គឺដើរស្ដាប់ក្រោមផ្ទះទាំងអស់ទី1ខ្លាចយើងដាំបាយខ្លាចយើងឆ្ងោដលងយើងលួចកលួចស្រូវអីមក ចា អញ្ចឹងដើរស្ដាប់គ្រប់ប្រផ្ទះអានឹងដំបងបង្អស់នៃអត់ទាន់ស្លាប់ដែលយើងទៅអាចជម្រាបទៅបានមួយខែពីរខែហ្នឹងណា ចា ហើយគាត់អត់ហើយគាត់ចេះតែរើសកស្រូវលួចបូតស្រូវបូតអីហើយដលងដែលនៅដាំជាងជាងផ្ទះពីមុនមកណា ចា ចេះ ចេះ តែ តែលួចបេះអីហូបចឹងទៅ ចេះ ឃ្លានពេក ស្ងោបាទឃ្ ចា លានហើយតែគេទៅឃើញងាប់ ចា អ្នកខ្លះទៅក៏គេមិនសម្លាប់ប៉ុន្តែគេអត់ឲ្យហូប ចា គេយកមកវិញទាំងអស់គេថាយើង បើសិនជាគេអត់សម្លាប់គេអាចថាធ្វើទរណកម្មអីឬក៏យកទៅដាក់ឃុំអីអត់ទេលោកពូឬក៏យ៉ាងម៉េច អាគេដូចថាស្លាប់សម័យនោះចុះគ្នាដឹងអីក្មេងៗតែគេឲ្យធ្វើអ្វីធ្វើអញ្ចឹងគេឲ្យវាយវាយគេឲ្យផ្ទះផ្ទះ ប្រជាជនអើយបានដឹងអង្គហើយក្រុមក្រុមត្រាងអើប្រជាជនអើយបានដឹងអង្គហើយក្រុមក្រុមត្រាងអើ ឆ្លប់ក៏ភាកច្រើនជាអ្នកមូលដ្ឋានដែរ មូលដ្ឋានអ្នកគ្រូ ចាប៉ុន្តែដូចគេថាយើងច្រើនតែយកកូនក្មេងទៅ កូន តូ ក្មេងតូចៗ ចតែមិនបានគិតគូររៀនសូត្រអី ហើយចុះយើង4 10នាក់មួយនាក់ពីរនាក់ទៅខ្លាចអីអាកូនឆ្លប់វាមិនខ្លាចទេតែយើងវាគ្មានកម្លាំង ចា បើលើកតែដៃ បើសិនតែមានតែបាយលើកតែដៃបញ្ចុកបាយខ្លួនឯងមិនកើតផងហើយទៅមានកម្លាំងអីនឹងតបតគេ ចា តែគេថាម៉េចគឺអញ្ចឹងឲ្យធ្វើអីធ្វើនឹងតែហ៊ានមួយគេហើយឆ្លប់ទូចទូចនឹង ហើយម្យ៉ាងខ្ញុំគិតទៅនៅជំនាន់ហ្នឹងបើសិនជាចង់តបតគេម្នាក់ម្នាក់តែងគិតថាមិនដឹងគេរត់ទៅណា រត់ទៅណាអ្នកគ្រូ ចា រត់ទៅណាហើយសួរថាអ្នក ដែលរស់នៅសប្តាហ៍ថ្ងៃនេះហើយក៏អ្នកស្លាប់ទៅគ្នានឹកស្មានថាបានរស់ហេហើយនឹកឃើញថាប្រទេសជាតិ មក វាអាចមកចេះវិញកើតទេវាអត់មានណានឹកស្មានទេហើយក៏មិនដឹងថារត់ទៅឯណាដែលរស់ដែរវាមិនដឹងថាទៅត្នេះរស់ទៅត្នោះរស់គឺគ្មានអញ្ចឹងទៅតាមដំណើរទៅគេយកទៅឯណាទៅឯហ្នឹងទៅគេឲ្យទៅឯណាទៅឯហ្នឹងទៅអព្រលឹមឡើងគេឲ្យទៅរើសកស្រូវរើសកស្រូវគេឲ្យទៅកាច់កត្រៀងខេតកត្រៀងខេតគេឲ្យទៅរើសអាចគោរើសអាចគោទៅប៉ុណ្ណឹង ក្មេងៗណា ក្មេងៗកុមារ ហើយចាស់ចាស់ព្រលឹមឡើងគេឲ្យទៅណាទៅលើកបន្លាយទៅលើកភ្លឺទៅដកទៅស្ទូងតាមកងចល័តអើបើចាស់ចាស់ទៅមើលចៅហើយដល់អ្នកមានកម្លាំងទៅទៅតាមទៅលើកភ្លឺលើកបន្លាយអី យើងប្រយុទ្ធលើកទំនុកជីកប្រឡាយ បងប្អូនទាំងអង្គប្រីប្រុសទាំងឡាយតាមទីញាប់ដៃខំលើទំនុកទាំងទូចទាំងធំមកយំសាយសពសំណាប់ប្រងពុំទុកទឹកសំរាំងសម្រាប់ប្រងពុំទុកទឹកសំរាំង យើងខ្ញុំទុំបាំងទុំសិនសិនណែទុំអាជាបងជាបង ដាំតំណាំដាំតំណោចអីចឹងទៅទៅតាមវ័យ ចា និយាយទៅតាមវ័យ ចា ហើយធម្មតាម៉ែឪវាចេះតែនឹកហើយមโนសញ្ចេតនាកូនចៅបងប្អូននោះតែគិតបានតែមកគិតហ្នឹង ចា ហើយទៅធ្វើអ្ម៉េចនឹកបានតែមកនឹកហ្នឹង គិតបានក្នុងចិត្តតែយើង បាទ បញ្ចេញអារម្មណ៍មកក្រៅអត់បាន អត់អត់បានហើយបើបើយើងសុំទៅមើលអីសុំទៅមើលម្ដាយទៅមើលឪពុកគេថាពៀត បើយើងអ្នកធម្មតាដូចគេយកទៅដាក់ចោល ទៅដាក់ចោល ឲ្យងាប់ មានឆ្នាំអីអ្នកគ្រូបើមិនលឺពីសម័យនោះទៅឆ្នាំអញផ្សាយហ្នឹង ចា ហើយចេះយកមកលេបយកមកនេះលេបគ្មានកម្លាំងលេបផងបើនៅដេកទៅនឹងគ្រាទៅងើបទៅរស់ទឹកនេះណាមិនដូចយើងរាល់ថ្ងៃនេះពៀតចែកឆ្នាំចែកអីមកយើងមានទឹកមានអីលេបអានោះយកមកដាក់ចោលហ្នឹងវាមានគ្មានកម្លាំងលេបបើនិយាយទៅគ្មានកម្លាំងនឹងលេបផងហាមាត់លេបឆ្នាំឯណា ដូចពូថាអញ្ចឹងបើគ្នាឈឺដីកតេលងើបអត់រួចផងហើយគេយកថ្នាំមកដាក់ចោលអត់មានទឹក ដាក់ចោល ហូបផងហ្នឹង នឹងមានទឹកមានផុកឯណាមានបាយឯណាបើអត់ស្គាល់បាយផងវាងាប់ងាប់មិនអត់បាយនឹងអីមានងាប់នឹងអត់ថ្នាំទេទោះបីមានថ្នាំព្យាបាលប្រមាណក៏មិនរស់ដែរបើអត់មានអីហូបផងហ៎មនុស្សរស់រស់នឹងបាយរស់នឹងចំណីហើយបើអត់ផងថ្នាំអីមកព្យាបាលរស់ ចុះលោកពូមកជំនាន់អពតហ្នឹងពូនៅកងកុមារតែណោះពូ បាទខ្ញុំនៅកុមារពេលដែលខ្ញុំបានអឺលោកគ្រូហ្នឹងបើយើងឥឡូវគេហៅថានាយកហ្នឹងតែគាត់គេយកសម្លាប់ដែរហ្នឹងព្រោះគាត់ឪពុកគាត់ម៉ែម្ដាយគាត់ព្រះទ្បៀង អូកាប់ជាកង បាទកម្ពុជាក្រោមអញ្ចឹងគេយកម្ដាយគាត់នឹងទៅសម្លាប់តែកូនគេអត់ទាន់សម្លាប់ទេគាត់ដែលគ្រូហ្នឹង ចា គាត់ គាត់គ្រូហ្នឹងគេអត់យកទៅស្លាប់ទេយកម្ដាយគាត់ទៅស្លាប់ដល់តែប្តីគាត់គាត់អត់សុខចិត្តគាត់គេគាត់មូលដ្ឋានណា ចា គាត់មូលដ្ឋានតាគាត់មករស់នៅនៅអឺកោះចាហ្នឹងតាំងពីឆ្នាំប្រហែល71ចិត្តគត់អស់តាំងចិត្តគត់មកអស់ដែលគាត់រស់នៅហ្នឹងគ្រាន់តែដូងគាត់ធំធំអស់អញ្ចឹងដែលគាត់សម័យប៉ុលពតផ្ទះគាត់ មានដូងមានតបែកមានស្វាយអីហូបអញ្ចឹងខ្ញុំថាគាត់មកនៅនឹងតាំងពីមុនចិត្តគាត់ទៀតហ៎ ចា បើគិតទៅអញ្ចឹងប្តីគាត់នឹងក៏អត់សុខចិត្តទេគេអត់យកគាត់ទៅសម្លាប់ទេតែគេយកប្រពន្ធតែគាត់សុខចិត្តឲ្យគេយកទៅសម្លាប់ទាំងប្តីទាំងប្រពន្ធចោះគាត់សុខចិត្តស្លាប់ក្រោយមករយៈក្រោយមកបានគេយកកូនឲ្យតែកូន ដែលគាត់ហ្នឹងណាអញ្ចឹងគេស្រាវជ្រាវហើយដែលកូនគាត់ហ្នឹងសិតតែគ្រូទាំងអស់គ្រូហើយកងទ័ពប៉ុន្តែរាល់ថ្ងៃនេះនៅរស់មួយចុះគាត់ ប្រធានគាត់ស្រី ចា នៅឯកងពលជាយដែនគាត់នៅរស់គាត់ឈ្មោះស៊ីនួនស៊ីនួននៅរស់តែមួយនឹងគាត់ដែលនៅក្នុងសហគមន៍ត្រាងនេះ5 6នាក់សិតតែគ្រូទាំងអស់ហើយងាប់ទាំងអស់ស្លាប់ចោលទាំងអស់ហើយដល់ដល់ពេលចិត្តចូលចិត្ត9 78ហ្នឹងឮថាគេសម្លាប់ចោលអស់មានសល់មកពូជគាត់អញ្ចឹងដល់សល់តែបងស្រីស៊ីនួនហ្នឹងដែលគាត់យោធាដែលគាត់រស់ហើយគាត់យោធាក៏គាត់ធំដែរតែគេគាត់លាក់ប្រវត្តិរូបគាត់បាន ចា អ្នកដែលអត់លាក់ប្រវត្តិរូបដឹងតែងាប់ទាំងអស់គ្មានសល់ទេ អ្នកខ្លះគាត់ដឹងពីស្ថានភាពចឹងទៅគាត់លាក់ប្រវត្តិតែអ្នកខ្លះក៏ព្យាយាមលាក់ដែរតែលាក់វាមិន លាក់ ចិត្ត មិនចិត្ត ចា លាក់មិនលាក់មិនចិត្តបើគេឆ្គាល់ ចា ដូចខ្មោចប៉ាខ្ញុំអីទៅលាក់អីចិត្តបើគេឆ្គាល់ទាំងអស់ ចា ក្នុងស្រុក តើយើងចេញឆ្ងាយពីតំបន់ហ្នឹង បើចេញឆ្ងាយព្រោះបើទៅបាត់ដំបងអី ចា ហើយដូចម៉ាក់គាត់ចេញទៅពីពោធិ៍សាត់នេះទៅនៅបាត់ដំបងគាត់រស់ទាំងអស់អត់មានណាស្លាប់ទេដោយសារតែគាត់ មនុស្សមួយចំនួនគាត់អត់បានដឹងពីស្ថានភាពពិតនៅពីក្រោយខ្នងហ្នឹងយ៉ាងម៉េចឯងធម្មតាគាត់គិតថាគេសួរនាំពីប្រវត្តិពីអីចឹងគាត់តែងតែនិយាយពិតគាត់គិតគាត់គិតថាអាការពិតរបស់គាត់ហ្នឹងវាល្អជាងអញ្ចឹងណាគាត់អត់ដឹងចាដោយសារតែគាត់អត់ដឹងភាគច្រើនកន្លងមកខ្ញុំឃើញអញ្ចឹងថាគាត់គ្រូអញ្ចឹងបើគេសួរថាអូអ្នកឯងពីមុនមកធ្វើអីធ្វើគ្រូអីធ្វើពេទ្យអីធ្វើអីចឹងគេឲ្យប្រាប់គេអញ្ចឹងត្រង់ហ្នឹងដើម្បីគេយកគាត់ទៅធ្វើទៅកន្លែងហ្នឹងវិញចាអញ្ចឹងគាត់មិនដឹងចាភាគច្រើនគឺអញ្ចឹង មនុស្សកាលពីសម័យហ្នឹងមនុស្សល្ងងវាច្រើនហើយល្ងងតែច្រើនតែគេនិយាយមិនគឺតាមគេទាំងអស់ចុះយើងដែលដឹងអីមានណាចេះហើយដូចខ្ញុំអីមានតែចេះអក្សរអីខ្ញុំអត់ចេះអក្សរបងអត់បានរៀន តែក៏ចំណុចហ្នឹងបើយើងថាល្ងងក៏វាមិនមិនត្រូវទាំងស្រុងដោយសារតែគេបិទអស់ គេបិទអស់ ព័ត៌មាន បាទ អីយើងអត់មានដឹងអីគ្នាទាំងអស់ បាទ យើងអត់អាចដឹងឮពីសូម្បីយើងគ្រួសារមួយមួយយើងអត់ពេលខ្លះអត់ដឹងសុខទុក្ខគ្នាផងហ្នឹង មិនដែល ចា មិនដែលនៅជាមួយគ្នាផងមិនស្គាល់ដឹងសុខទុក្ខអាប្អូនទៅប្អូនទៅអាបងទៅបងទៅម្ដាយម្ដាយទៅសូម្បីតែក្មេងអាយុ3 4ខែម្ដាយទៅធ្វើការបាត់កូននៅជាមួយយាយបានជួបតែពេលមកពីធ្វើការពេលដេកមកភ្លាតហ្នឹងព្រលឹមឡើងដាក់ទុកឲ្យយាយទៀតហើយហើយបើយាយពីកុមារកុអីគេឲ្យនៅដេកសាលា ចា អកងស្លាប់គេទៅធ្វើការបាត់បាត់ អញ្ចឹងបើតំបន់ណាមូសក៏មូសទៅ បាទមូសមូសទៅ ចា គឺដល់ដឹងមូសខំហ៎បាទតែខ្ញុំរាល់ថ្ងៃនេះឥឡូវនេះដឹងមូសខំហើយសម័យហ្នឹងដូចអត់ដឹងដូចមិនដឹងថាហូបស្អែកតែម៉េចហើយឃ្លានបាយម៉េចហើយធ្វើការហត់តែម៉េចដូចអត់ស្គាល់ហើយចេះតែទៅអញ្ចឹងមកខ្ញុំឆ្ងល់ហើយបើដូចរាល់ថ្ងៃនេះក៏ហេវម្លេះហើយបើធ្វើការបន្តិចបន្តួចហត់ហើយចុះអ្នកគ្រូអីថាហត់ម៉េចបើគេកំណត់ថាមកព្រឹកនេះលើកបន្លាយ5ម៉ែត្រគឺកំណត់ចឹងមក5ម៉ែត្រភ្លឺ5ម៉ែត្រហើយយើងធ្វើកើតហើយរាល់ថ្ងៃនេះបើយើងតាំងចិត្តថាថ្ងៃនេះអញលើកបន្លាយឲ្យបាន5ម៉ែត្រជំរៅកន្លះម៉ែត្រសួរថាណាក្រ ចា ហើយបើសម័យនោះបើគេកំណត់មិនក៏ធ្វើបានហើយម៉ោងម៉ាន10បានហើយហើយសួរថាមានអីហូបទេហើយបានកម្លាំងពីណាដែលកាប់ដី ប្រជាជនអើយបានដឹងអង្គហើយក្រុមក្រុមត្រាងអើប្រជាជនអើយបានដឹងអង្គហើយក្រុមក្រុមត្រាងអើ ចាលោកពូលោកពូនៅកងកុមារទេមិនក៏ឲ្យកាប់ដីលោកពូកងកុមារកាប់ដីដែរនោះ កាប់កាប់ដូចគ្នាមិនថាកុមារពេលកុមារវាមាន មាន កុមារ តូចមានធំ តូចមួយកុមារចៅយាយ អូ មួយកុមារមកអឺមកសំទើអញ្ចឹងទៅដើររើសគូស្រូវគូអីអញ្ចឹងទៅ ចា ហើយដោយកុមារខ្ញុំកុមារធំអញ្ចឹងវាទៅកុមារបដិញ្ញាកុមារអីអញ្ចឹងណា បើ12 13អីហើយមើលទៅហ៎ពូ ខ្ញុំ កាលនោះ កាលពីសម័យនោះខ្ញុំអាយុ14ឆ្នាំហើយ 14 បាទ ចា អាយុ14ឆ្នាំអញ្ចឹងគេដល់ពេលកាប់ដីកាប់អីគេឲ្យលើកភ្លឺលើកអីតាមស្រែអីអញ្ចឹងបានគោះគល់ណាអ្នកគ្រូដែលខ្ញុំនិយាយបកទៅក្រោយវិញដែលខ្ញុំព្រលឹមឡើងខ្ញុំទៅរើសផ្លែជភ្លូធំនឹងហូបហ៎នៅឆ្វាយយ័រគេកំណត់ថាគល់ប្រប៉ិននេះយើងត្រូវគោះប្រមាណគល់បានអញ្ចឹងគេឲ្យយើងគោះឲ្យមកព្រឹកហ្នឹង ប្រហែលអ្នក ម្នាក់ ម្នាក់ឯង បាទប៉ិនមនុស្សវាច្រើនណា ចា យើងគោះដល់គល់ប៉ុណ្ណឹងគេឲ្យគោះ3គល់ក្នុងមួយព្រឹកហ្នឹងបានអញ្ចឹងស្អែកឡើងបើថាយើងគោះហើយម៉ោង10ស្អែកឡើងគេឲ្យគោះ4អញ្ចឹងក្នុងម៉ោង10ហ្នឹងវាល្មមដល់ពេលគេសម្រាក ក្នុងនាមជាកុមារមួយរូបនៅក្នុងសម័យហ្នឹងរហូតមកដល់ពេលឥឡូវនេះលោកពូជាឪពុកអាចថាជាជីតាគេផងដែលលោកពូឃើញកូនឃើញចៅដែលរស់នៅក្នុងសម័យនេះហើយលោកពូធ្លាប់ឆ្លងកាត់នៅក្នុងសម័យនោះតើលោកពូយល់ឃើញយ៉ាងម៉េចដែរកុមារសម័យនោះនិងសម័យនេះ ងខុសគ្នាឆ្ងាយណាស់ខុសក្មេងឥឡូវនេះហ៎បើសិនជាក្មេងដូចសម័យខ្ញុំហ៎ខ្ញុំថាអត់មានរស់មួយទេតាំងពីអនាម័យតាំងពីជីវភាពតាំងពីការគ្រប់គ្រងអាណាព្យាបាលគ្រប់សពបែបយ៉ាងដឹងរស់មិនកើតក្មេងរាល់ថ្ងៃនេះហ៎ហើយបើឲ្យធ្វើការដូចសម័យខ្ញុំនេះវាទៅធ្វើឯណាកើតបើវារាល់ថ្ងៃនេះមិនត្រូវចង់ងាប់ ចាអញ្ចឹងតាមរយៈការយល់ឃើញរបស់លោកពូក៏ដូចជាបទពិសោធន៍ដែលលោកពូឆ្លងកាត់រស់នៅក្នុងរបបសង្គ្រាម4ឆ្នាំយើងថា4ឆ្នាំ បាទ ទៅចុះ បាទ បើគិតតាំងពីលន់ណុលទៀតវាមិនមែនប៉ុណ្្នឹងទេណាលោកពូណាព្រោះលោកពូក៏ដឹងខ្លះៗដែរ7 8ឆ្នាំអីហើយដឹងហើយលន់ណុលណាលោកពូណា បាទ ចាអញ្ចឹងលោកពូមានអីជាការផ្ដែផ្ដាំឬក៏ផ្ដាំផ្ញើទៅដល់ក្មេងៗជំនាន់ក្រោយទៀតទេលោកពូ បាទខ្ញុំចង់ផ្ដាំផ្ញើដល់ក្មេងៗចំនួនក្រោយទាំងអស់កុំរើសអើងទី1កុំឲ្យមានបញ្ហាក្រែងលោថាអខ្ញុំនិយាយទៅចេះតែនិយាយចេះតែបណ្ឌិតចេះតែចងក្រងមិនជារឿងការពិត ចា នេះជារឿងការពិតកុំឲ្យកើតឡើងដូចសម័យប៉ុលពតគឺវេទនាណាស់បើកូនក្មួយទាំងអស់សពថ្ងៃនេះបានសុខស្រួលហើយរក្សាទៅកុំឲ្យខ្លាចលោវាលំបាក ចា ដូចខ្ញុំបើលំបាកដូចខ្ញុំនៅរស់ដូចខ្ញុំអត់អីទេអាលំបាកហើយងាប់កុំឲ្យមានតទៅទៀតខ្ញុំមិននឹកស្មានថាខ្ញុំមានជីវិតដល់ថ្ងៃនេះសុខស្រួលប៉ុណ្ណេះមើលឃើញពលឺថ្ងៃប៉ុណ្នេះទេអត់នឹកស្មាន ចា អញ្ចឹងបានថាក្មួយក្មួយសពថ្ងៃនេះសប្បាយណាស់គ្មានស្អីហើយខ្ញុំហ៎អត់ស្គាល់រសជាតិសប្បាយទេទឹកដែលសប្បាយនេះវាហួសពេលទៅហើយនិយាយពីស្មាទោសខោតាំងពីឆ្នាំ70រហូតដល់ឆ្នាំ75ដល់79ដែលរំដោះកុំថាឡើយស្គាល់កណាត់ខោដែលបានស្អាត បើណាស់យងអត់រួចមានតែមកកាផ្លេគុតជីវិតខ្ញុំមិនដែលមានស្អីស្លៀកឲ្យបានថ្មីល្អហើយខ្មោចមីងខ្ញុំណាប្រទេសប៉ះរត់អត់ទាំងមានរបស់ទៀតមនុស្សហ៎ ចា គេកោសអាមស្បៃមនុស្សយើងធៀងមនុស្សហ្នឹងយកមកដេហើយសួរថាខោមកចកេះស្អេះនឹងខ្លួនមិនថាយប់មិនថាថ្ងៃអពេលទៅរៀនអាខោទៅរៀនហ្នឹងក៏លហែកខោតាតែអាខោទៅមើលគូមើលក្បីហ្នឹងវាប៉ុណ្ណាស់មិនដឹងថាយោងរអត់មានប៉ុណ្ណាស់សាច់ថ្មីពីមុនណាវាបាត់អស់ហើយអាសាច់ថ្មីហ្នឹងវាមាន នៅ តែអាសាច់ តែប៉ុណ្ណា បានថាមកជីវិតខ្ញុំនេះអត់ស្គាល់រសជាតិថាសបាយថាឆ្ងាញ់ខ្ញុំទៅមិនស្គាល់រសជាតិសបាយហើយឆ្ងាញ់ប្រហែលជាអាយុ50នេះដែលខ្ញុំបានសុខស្រួលស្គាល់ថា ទីក្រុងខេត្តផ្សេងផ្សេងបានដើរលេងបានហូបឆ្ងាញ់ស្គាល់ពគាបកងស្គាល់ ចា មកជីវិតនេះហើយដល់ដល់ពេលចង់សបាយវាហួសពេលឲ្យខ្លួនវាចាស់ទៅហើយវាអស់កិល ចាអញ្ចឹងសម្រាប់លោកពូវិញតើលោកពូមានអារម្មណ៍ដឹងគុណចំពោះអ្វីដែលយើងទទួលបានជាពិសេសគឺសន្តិភាពដែលយើងមានណាលោកពូមានអី អូអ្នកគ្រូខ្ញុំដឹងគុណមួយជីវិតនេះខ្ញុំអត់ដែលក្បត់ឧត្តមគតិខ្ញុំមានណាខ្ញុំនឹកឃើញបើគ្មានសម្ដេចដែលជួហ៊ុនសែនក៏ខ្ញុំអត់មានថ្ងៃនេះហើយក៏បងប្អូនអត់មានដល់ថ្ងៃនេះដែរ ចា អញ្ចឹងគុណសម្ដេចដែលរស់សន្តិភាពឲ្យបងប្អូនដែលរស់ឲ្យទឹកដីកើតមានដល់សពថ្ងៃនេះកុំអីវាអាលាយហិនហោចខ្លោចផ្សាអស់អញ្ចឹងមកថាគុណបំណាច់ដែលកម្ររស់បានมันងាយទេអញ្ចឹងបានថាបងប្អូនកូនចៅកុំឲ្យភ្លេចសន្តិភាព ចា តាអត់សន្តិភាពហើយស្អីក៏មិននៅដែរ ចា អត់បានថិតទេទេយើងឃើញមើលប្រមាណចំនួនលំបាកណាស់ហើយឲ្យតែលឺថាអូបាតកម្មតបាតកម្មហើយមិននៅទេហើយតែផ្លាស់ពីមួយទៅមួយអ្នកណាចុះអ្នកកាន់អំណាចតែដើរខុសខុសហើយ ចា ដូចប៉ុលពតអញ្ចឹងវេទនាអញ្ចឹងមកខ្ញុំសុំសុំចិត្តថាលោកណាក៏ដោយសុំជួយថែរក្សាសន្តិភាពនេះឲ្យថិតថេររហូតដល់ចំនួនក្រោយក្រោយតទៅទៀតឲ្យក្មួយក្មួយបានសុខបានសប្បាយកុំឲ្យដូចខ្ញុំវាអស់ហើយកន្លែងសប្បាយហើយជួចាស់ហើយ ចាអរគុណណាស់ពូ អរគុណ ចា អរគុណ អរគុណចាចាលោកលោកស្រីទូរទស្សនិកជនជាទីគោរពពេលវេលានៃកម្មវិធីរួមពីស្លាប់ក្នុងវាលពិឃាតនៅក្នុងសប្តាហ៍នេះក៏ឈានចូលមកដល់ទីបញ្ចប់ទៅហើយនេះខ្ញុំក៏សូមគោរពអរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់អស់លោកអ្នកនៅក្នុងកម្មវិធីយើងខ្ញុំតាំងពីដើមរហូតមកដល់ពេលនេះសូមទូរទស្សនិកជនទាំងអស់លោកអ្នកប្រកបតែសេចក្តីសុខនិងសុភមង្គលគ្រប់ក្រុមគ្រួសារយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា សំរងល្អក្រៃលើដីភ្នំពេញសូរិយាបញ្ចេញពន្លឺសោភីស្ថានីយ៍ទូរទស្សន៍ស្រស់ស្អាតជាងគេអាស៊ីអាគ្នេយ៍មានគេឈ្មោះល្បាញល្បីកម្មវិធីចាក់ផ្សាយជូនច្រើនណាស់ ពីសេងព័រមានតនហេតុការណ៍សិល្បៈតន្ត្រីកំសាន្តកីឡាសម្បាវចនាអប់រំវប្បធម៌ព័